វ៉ាវវ៉ាវអក្សររបស់បងសាន់តាពិតជាលយមែនទែនវ៉ាវសាន់តាវ៉ាវ Oh my god វ៉ាវសាន់តាវ៉ាវ Oh my god, oh my god, oh my god វ៉ាវស្អាតមែនទែន ឡូសួស្តីអ្នកទាំងអស់គ្នាជួយមួយខ្ញុំបានម្ដងទៀតហើយមកបាច់OK ថ្ងៃនេះដែរយើងបាននឹងមកលេង Survivor Craft ទាំងអស់គ្នាOK អ្នកទាំងអស់គ្នាថ្ងៃនេះដែរយើងបាននឹងមកធ្វើអក្សររបស់បងសាន់តា KH តែម្ដងបាទមុននឹងចូលទៅដល់វីដេអូកុំភ្លេចជួយ Subscribe និងដាក់សញ្ញាក្នុងមួយ OK តោះឥឡូវយើងត្រូវការសង់អក្សរ S មុនសិនបាទជាដំបូងយើងចាប់ផ្ដើមសង់អក្សរ S បាទអ្នកទាំងគ្នាគឺយើងសាំងតែម្ដងបាទ OK មានសំឡេងរំខានហើយអ្នកទាំងគ្នាសូមអធ្យាស្រ័យផងអ្នកគ្នា OK តោះឥឡូវយើងសាំងអក្សរ S តែម្ដងបាទ OK តោះឥឡូវយើងសង់អក្សរ S ទៅយើងដាក់អក្សរ A មួយទៀតបាទ A បាទអ្នកគ្នាយើងដាក់ A មួយទៀតមក OK តោះ Santa S A N T A បាទ OK តោះឥឡូវយើងដាក់អក្សរ A តែម្ដងបាទយើងសាំងអក្សរ A OK តោះឥឡូវយើងដាក់ព្រឹបព្រឹបព្រឹបមក OK តោះមករួចជាអក្សរ A មួយហើយបាទនេះជាអក្សរ A OK តោះឥឡូវយើងដាក់អក្សរ N មួយទៀតបាទអ្នកទាំងអស់គ្នាឥឡូវយើងដាក់3 4ប្លុក5 6ប្លុកទៅបាទអ្នកទាំងអស់គ្នាគឺអានេះគឺឈើបាទគឺយើងយកឈើយកមកធ្វើជាអក្សរបាទអ្នកទាំងអស់គ្នាបាទ OK ពិតជាលយមែនទែនបាទអក្សរ N បាទ OK តោះឥឡូវយើងខុសយើងដាក់ឲ្យវាស្អាតមកបាទ OK បើយើងនេះយើងដាក់សាមញ្ញក៏បានដែរបាទយើងបាក់បាច់ក្បូរទេ OK តោះឥឡូវយើងដាក់សាមញ្ញសាមញ្ញយកតែម្ដងបាទអ្នកទាំងគ្នា OK តោះឥឡូវយើងបានសានហើយបាទបានបានសានហើយបាទ OK ឥឡូវយើងដាក់អក្សរ T តែម្ដងបាទយើងធ្វើអក្សរ T បើមានសំឡេងសំខាន់ហើយក៏សូមអធ្យាស្រ័យផងបាទអ្នកទាំងគ្នាព្រោះកន្លែងកាត់ដែកនៅខ្ញុំបញ្ចូលសលេងនៅកន្លែងកាត់ដែកតែឯងបាទ OK តោះឥឡូវយើងចាប់ផ្ដើមដាក់អក្សរ A តែម្ដងមួយទៀតបាទ Santa S A N T A បាទ OK តោះឥឡូវយើងមើលវើមើល OK មើលតើវាដូចអត់បាទយើងដាក់ទៀតមកបាទអ្នកនេះ OK នេះបាទឥឡូវយើងដាក់បិទអានេះភ្លឹបភ្លឹបមកបាទបិទវាមក OK តោះដាក់3 4ប្លុកទៀតបាទ OK រួចជាការស្រេចហើយបាទប៉ុន្តែគឺនៅលាបថ្នាំពើតែម្ដងបាទពើយកដាក់ដាក់ពើអីទេបាទអ្នកទាំងគ្នាគឺយើងដាក់ធ្វើអក្សរឲ្យគាត់ឲ្យស្អាតស្អាតមកព្រោះយើងជា idol របស់គាត់យើងជាយើងយកគិតធ្វើជា idol របស់យើងបាទអ្នកនេះមិនមែនយើងជា idol របស់គាត់ទេ OK តាយើងអូអេនេះដូចជាខុសបាទអ្នកនេះខុសគឺពុតវិច្រាស់វិញ OK តាឥឡូវយើងលុបចេញស្ដើមបាទយើងដាក់វិច្រាស់មកបាទគឺអែមែនទេបាទនេះសាន់តាបាទអ្នកទាំងគ្នាឥឡូវយើងត្រូវការលាបថ្នាំតែម្ដងបាទយើងលាបថ្នាំតែម្ដងឥឡូវយើងយកអីទេបាទអ្នក OK ឥឡូវយើងយកពើពើអីទេបាទអ្នកនេះដឹងពើអីទេពើបាទជា blue blue OK តោះឥឡូវយើងរៀបចំដាក់ព្រឹបព្រឹបមកទាំងអស់មកអ្នកនេះយើងដាក់ទាំងអស់មកវាលយបន្តិចបន្តួចឲ្យវាលយខប់សេរីតែម្ដងបាទ OK តោះឥឡូវយើងដាក់ដាក់យកដាក់យកមកអ្នកនេះ Oh my god ដាក់ពឿនេះលយអ្នកនេះបើយើងអត់លាបថ្នាំទេអត់លយទេបាទបើយើងលាបថ្នាំគឺអែម frame មែនទែនបាទ OK បាទនេះអែម frame មែនទែនបាទវ៉ាវពិតជាលយមែនទែនបាទអ្នកនេះពិតជាលយមែនទែនបាទយើងមើលទៅអត់មានអីត្រូវតែទៅអីទេបាទអ្នកនេះ OK នេះបាទ Oh my god មានពន្លឺព្រះអាទិត្យចែងចាំងមកបាទធ្វើឲ្យអក្សរបាទរបស់អក្សរខ្ញុំធ្វើឲ្យបងវត្តបងសាន់តាបាទនេះច្រឡំវណ្ដាសាន់តាបាទ OK វ៉ាវពិតជាលយមែនទែនបាទបើពេញចិត្តវីដេអូសូមកុំភ្លេចជួយ Subscribe និង Comment ម្នាក់មួយចង់ធ្វើអក្សរទៀតខ្ញុំនឹងធ្វើជូនអ្នកនរ bye bye ជួបគ្នានៅវីដេអូក្រោយ។